កុំចោលម៉ែណាកូនពិភពលោកធំធេងក្រៃលែងណាស់តែបែរជាតូចចង្អៀតសម្រាប់ម៉ែទៅវិញពេលវេលានៃការឈឺចាប់និងពេលវេលាទឹកភ្នែកក៏ចាប់ផ្ដើមជ្រែកចូលមកក្នុងជីវិតម៉ែម្ដងហើយម្ដងទៀតភាពរីករាយដែលម៉ែធ្លាប់មានឥឡូវបានរសាត់បាត់ចេញឆ្ងាយទៅភាពសោកសៅក៏ចូលមកជំនួសវិញហើយទុក្ខសោកទាំងនោះបានក្លាយជាខ្សែវិញត្របាញ់ក្នុងដួងចិត្តម៉ែធ្វើឲ្យជំពាក់វៈវិនរកមុខស្រាយមិនចេញឡើយជីវិតចុងក្រោយរបស់ម៉ែវេទនាណាស់កូនកូនអើយកុំទុកម៉ែចោលបានទេចាត់ទុកថាម៉ែសូមចិត្តកូនទៅចុះសូមផ្ដល់សេចក្តីសុខនាជីវិតចុងក្រោយសម្រាប់ម៉ែផងម៉ែចង់បានភាពកក់ក្ដៅពីកូនម៉ែចង់ហូបឆ្អែត